លោកអឹងស៊ីឈួនបានបរិច្ចាគទឹកស្ព្រីងប្រូវីដាចំនួន 1,000 កេសជូនដល់មន្ទីរពេទ្យគន្ធបុប្ផាទូក្នុងកលៈទេសៈណាក៏ដោយជាមួយស្នាមញញឹមជានិច្ចដើម្បីកិច្ចការសង្គមប្រូវីដាមានទឹកចិត្តល្អប្រូវីដាជួយសង្គមពិតកាលពីព្រឹកថ្ងៃទី12ខែមិថុនាឆ្នាំ2024ដែលជាលើកទី2ហើយលោកអឹងស៊ីឈួនអគ្គនាយកក្រុមហ៊ុន Donping Trading Eco ជាមួយនឹងក្រុមការងារបានបរិច្ចាគទឹកស្ព្រីងប្រូវីដាចំនួន 1,000 កេសជូនដល់មន្ទីរពេទ្យកូម៉ាគន្ធបុប្ផាដើម្បីទុកជាតម្រូវការចាំបាច់របស់មន្ទីរពេទ្យដែលមានលោកដុកទ័រ Dennis Lauren ជាអ្នកទទួលនិងចាត់ចែងនៅក្នុងមន្ទីរពេទ្យផ្ទាល់ក្នុងកិច្ចសម្ដែងសម្ណាលនេះដែរលោកអគ្គនាយកអឹងសៀវឈួនតែងតែគិតគូរពីសុខភាពទូទៅជាពិសេសទៅដល់កុមារដែលកំពុងសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យហើយក្នុងនាមលោកអគ្គនាយកអឹងសៀវឈួនជាកូនខ្មែរមួយរូបផងនោះត្រូវតែប្រើពាក្យថាខ្មែរជួយខ្មែរនិងកូនខ្មែរធ្វើបានក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសូមបញ្ជាក់ផងដែរថាកាលពីថ្ងៃទី3ខែមេសាឆ្នាំ2024ក្រុមហ៊ុន Donping Trading Eco បានបរិច្ចាគនៅទឹក Spring Provida ម្ដងរួចមកហើយជូនដល់មន្ទីរពេទ្យកូម៉ាគុណធបុផាចំនួន 1,250 កេសដែលមានលោកសាស្ត្រាចារ្យគីសុនទីជាអ្នកទទួលផ្ទាល់ដៃនៅក្នុងពិធីប្រគល់ទទួលនាថ្ងៃទី12ខែមិថុនានេះផងដែរលោកដុកទ័រ Dennis Lauren បានថ្លែងអំណរគុណចំពោះលោកអឹងសៀវឈួនអគ្គនាយកក្រុមហ៊ុន Donping Trading Eco និងក្រុមការងារទាំងអស់ដែលបានចំណាយពេលវេលានឹងទឹក Spring Provida ដែលកំពុងតែមានភាពរីកចម្រើនល្បីល្បាញក្នុងប្រជាជាតិកម្ពុជាទទួលបានការគាំទ្រពីអតិថិជនតាំងពីដើមរហូតដល់សប្តាហ៍នេះជាចុងក្រោយនៃកម្មវិធីប្រគល់ទទួលនេះលោកអគ្គនាយកអឹងសៀវឈួនបានសន្យាថានឹងបន្តបរិច្ចាគជួយទៅដល់មន្ត្រីពេទ្យជានិច្ចហើយលោកអគ្គនាយកបានលើកឡើងនូវចំណុចពិសេសចែកជូនដល់លោកដុកទ័រ Dennis Lauren ក៏ដូចជាសហការីទាំងអស់សូមពិសារទឹក Spring Provida ដើម្បីទទួលបានសុខភាពល្អពីព្រោះទឹក Spring Provida គឺជាទឹកធម្មជាតិដែលមាននៅក្រោមដីនិងផុសចេញពីក្រោមដីនៃតំបន់ជួរភ្នំបូកគោហើយហូរមកលើផ្ទៃដីដោយធម្មជាតិជាទូទៅទឹកនេះត្រូវបានចាត់ទុកថាបានបន្សុទ្ធជាមុនព្រោះបានឆ្លងកាត់តម្រងធម្មជាតិដូចជាថ្មកំបោរថ្មភក់និងដីឥដ្ឋវាផ្ទុកទៅដោយសារធាតុរ៉ែច្រើនប្រភេទដូចជាសូដ្យូមប៉ូតាស្យូមកាល់ស្យូមនិងនីត្រីតជាដើមដែលជាសារធាតុរ៉ែទាំងនេះមានសារៈប្រយោជន៍ជួយទ្រទ្រង់រាងកាយនិងធ្វើឲ្យយើងទទួលបាននូវសុខភាពល្អប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ